្ញុំបាទផនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី8ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 1.16 ពិន្ទុឬ 0.28% ដល់ 417.92 ទំហំជួញដូរសរុបបានធ្លាក់ចុះធៀបនឹងកាលពីថ្ងៃសុក្រដែលមានការផ្លាស់ប្តូរដៃភាគហ៊ុនចំនួនត្រឹមតែ 85,129 ប៉ុណ្ណោះក្នុងតម្លៃជួញដូរសរុប 504.4 លានរៀលឬប្រហែល 122,600 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន5បានកើនឡើងគឺកំពុងផែស្វយ័តភ្នំពេញនាំមុខទីផ្សារកើនឡើង 3.61% ឬ600រៀលដល់ 17,240 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺកំពុងផែស្វយ័តក្រុងព្រះសីហនុដែលបានកើនឡើង 1.66% ឬ200រៀលដល់ 12,220 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលឃើញថាមានតម្លៃកើនឡើងផងដែរគឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញមានលីជាគូចអេឌូកេសិននិងក្រុមហ៊ុន Grand Twin International មានតែក្រុមហ៊ុនមួយប៉ុណ្ណោះដែលបានធ្លាក់ចុះនៅថ្ងៃនេះគឺរដ្ឋកោតទឹកស្វយ័តក្រុងភ្នំពេញដែលបានធ្លាក់ចុះ 0.56% មក 7,040 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Plastic Cambodia PLC និងធនាគារ Acilida នៅរក្សាតម្លៃដដែលនៅលើផ្សារកំណានភាគហ៊ុនទាំងពីរបានកើនឡើងគឺក្រុមហ៊ុន Chesland បានកាន់ 1.94% ឬ70រៀលដល់ 3,680 រៀលក្នុងមួយហ៊ុនគណៈ DBD Engineering បានកើនឡើង 0.97% ឬ20រៀលដល់ 2,080 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន DBD Engineering គឺជាក្រុមហ៊ុនបាននាំមុខទីផ្សារលើទំហំជួញដូរនៅថ្ងៃនេះដែលមានភាគហ៊ុនចំនួន 22,693 បានផ្លាស់ទៅដៃក្នុងតម្លៃ 46.7 លានរៀលឬប្រហែល 11,360 ដុល្លារអាមេរិកដែលនេះគឺស្មើនឹង 20.6% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅលើទីផ្សារនៅថ្ងៃនេះតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានបិទផ្សារជាមួយនឹងទំហំជួញដូរខ្ពស់បំផុតទី2នៅថ្ងៃនេះដែលបានកត់ត្រាភាគហ៊ុនសរុបចំនួន 21,295 បានផ្លាស់ទៅដៃក្នុងតម្លៃ 48.3 លានរៀលឬប្រហែល 11,745 ដុល្លារអាមេរិកស្មើនឹង 19.4% នៃទំហំជួញដូរសរុបនៅក្នុងព័ត៌មានទីផ្សារវិញនាយកដ្ឋានមូលបត្រកម្ពុជាបានចេញផ្សាយរបាយការណ៍ប្រចាំត្រីមាសរបស់ខ្លួនដែលពិនិត្យមើលស្ថានភាពផ្សារមូលបត្រកម្ពុជានៅក្នុងត្រីមាសទី1នៃឆ្នាំ2024មូលធននៃកម្មទីផ្សារសរុបរបស់ផ្សារមូលបត្រកម្ពុជានៅចុងត្រីមាសទី1ឆ្នាំ2024នេះមានចំនួនប្រមាណ 12.37 ត្រីលានរៀលឬប្រមាណ 3.06,000 ដុល្លារអាមេរិកនឹងមានបរិមាណជួញដូរសរុបចំនួន 3.39 លានហ៊ុនដែលការជួញដូរនៅលើផ្សារគោលមានចំនួន 95.91% នៃភាគហ៊ុនទាំងអស់នៅក្នុងផ្សារមូលបត្របំណុលមិនមានការជួញដូរមូលបត្របំណុលសាជីវកម្មណាមួយនៅក្នុងត្រីមាសទី1នៃឆ្នាំនេះទេធនាគារអេស៊ីលីដាគឺជាក្រុមហ៊ុនដែលមានការជួញដូរខ្ពស់បំផុតនៅក្នុងត្រីមាសនេះដែលស្មើនឹង 21.29% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរតែបន្ទាប់មកគឺ Main DJ Group Education មាន 8.69% និងក្រុមហ៊ុនសាយកាតមាន 6.96%ប្រាក់រៀលបានឡើងថ្លៃបន្តិចវិញដល់ 4,117 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមក 104.95តម្លៃប្រេងបានត្រាចុះកាលពីថ្ងៃច័ន្ទបន្ទាប់ពីការឡើងរយៈពេល4សប្តាហ៍ខណៈដែលការរំពឹងទុកនៃកិច្ចព្រមព្រៀងបាត់ជប់បាញ់នៅតំបន់ហ្គាហ្សាបានបន្ទុកបន្ថយភាពតានតឹងនៅតំបន់មជ្ឈមបូព៌ាខណៈអ្នកវិទ្យុបានវិតម្លាយការរំខានដែលអាចកើតមានចំពោះការផ្គត់ផ្គង់ថាមពលរបស់សហរដ្ឋអាមេរិកពីព្យុះហូរីកែនបេរីលកិច្ចសន្យាអនាគតប្រេងឆៃប្រិនបានធ្លាក់ចុះ49សេនឬ 0.57% មកនៅ 86.05 ដុល្លារអាមេរិកក្នុងមួយបារ៉ែល
ប្រេងឆៅរបស់អាមេរិក West Texas Intermediate មានតម្លៃ82.53 ដុល្លារអាមេរិកក្នុង1បារ៉ែលដែលបានធ្លាក់ចុះ63សេនឬ 0.76%តម្លៃមីក៏បានធ្លាក់ចុះផងដែរនៅពេលដែលវិនិយោគិនបានកក់ប្រាក់ចំណេញបន្ទាប់ពីទិន្នន័យការងារអាមេរិកបានបង្ហាញពីភាពទន់ខ្សោយដែលបានជំរុញឲ្យតម្លៃមីកើនឡើងដល់កម្រិតខ្ពស់ជាងមួយខែពីលើការកើនឡើងនៃការរំពឹងទុកថាធនាគារកណ្ដាលអាមេរិកនឹងចាប់ផ្ដើមកាត់អន្ថយអត្រាការប្រាក់នៅក្នុងខែកញ្ញាមីជួយដោភ្លាមភ្លាម Spot Go បានធ្លាក់ចុះ 0.9% មកនៅ2370ដុល្លារក្នុងមួយអោនបន្ទាប់ពីឡើងដល់កម្រិតខ្ពស់បំផុតចាប់តាំងពីថ្ងៃទី22ខែឧសភាកាលពីថ្ងៃសប្តាហ៍មុនអនាគតមីរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.8% ទៅ 2377.50 ដុល្លារអាមេរិកកិច្ចសន្យាអនាគតភីហ៊ុនអាមេរិកបានធ្លាក់ចុះនៅថ្ងៃច័ន្ទស្របពេលដែលអ្នកវិនិយោគកំពុងរង់ចាំទិន្នន័យអតិផរណាសំខាន់ៗសម្រាប់តម្រុយបន្ថែមទៀតអំពីភាពយូរអង្វែងទៅមុខនៃការកើនឡើងខ្ពស់នៃអនាគតភីហ៊ុនទាំងមូលកិច្ចសន្យាអនាគតរបស់ S&P 500បានធ្លាក់ចុះតិចតួចខណៈអនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average ត្រូវបានជួញដូរនៅខាងលើបន្ទាត់តែស្មើបន្តិចអនាគត Nasdaq 100បានធ្លាក់ចុះប្រហែល 0.1% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia